បាទតើឥឡូវយើងវិលមកជួបមានរឿងមួយទៀតហើយអឺរឿងដប់ស្រង់ពីប្រព័ន្ធអ៊ីនធឺណិតបាទរឿងប្រជុំរឿងព្រេងខ្មែរបាទបាទឥឡូវរឿងនេះគឺរឿងអឺទី7រឿងអាកុហកស៊ីតាចាំដើមស្ដាប់បងប្អូនកាលពីព្រេងនេះមានក្មេងម្នាក់នៅជាមួយម្ដាយចិញ្ចឹមជ្រូកកំរៀងកំរាវមួយដល់ជ្រូកនោះធំឡើងក្មេងនោះចង់ស៊ីសាច់ជ្រូកក៏និយាយនឹងម្ដាយថាម៉ែខ្ញុំចង់ស៊ីសាច់ជ្រូកសូមម៉ែឲ្យខ្ញុំកាប់ជ្រូកយើងនោះស៊ីផឹកស្រាទៅម៉ែខាត់ថាកុំឯងស៊ីឯងក៏ច្រើនម្ល៉េះទុកវានឹងលក់យកប្រាក់កាចាយកូនលឺម្ដាយខាត់ដូច្នោះក៏នឹកតែក្នុងចិត្តចង់ស៊ីតែសាច់ជ្រូកតែសោះថ្ងៃពុំមានតិចមានការមួយថ្ងៃកូននោះភ្ញាក់ឡើងពីដេកនិយាយប្រាប់ម្ដាយថាត្បិតទេវតាប្រាប់ខ្ញុំថាមានមាសប្រាក់ច្រើនណាស់ម៉ែសូមម៉ែជូនខ្ញុំទៅយកម្ដាយឬកូននិយាយប្រាប់ដូច្នេះសួរថាមាសប្រាក់នៅឯណាកូនឆ្លើយថាម៉ែទៅនៅលើខ្ញុំចុះបើខ្ញុំបង្គាប់ដូចម្ដេចម៉ែធ្វើតាមខ្ញុំកូនយកកញ្ជើនាំម្ដាយដើរទៅក្នុងព្រៃឆ្ងាយអំពីស្រុកហើយកូនយកកញ្ជើទៅក្របលើដីប្រឹងសង្កត់ហើយស្រែកប្រាប់ម៉ែថាម៉ែជួយសង្កត់ផងមាសប្រាក់នៅក្នុងដីនេះច្រើនណាស់ម៉ែសង្កត់ឲ្យជោគជោខ្ញុំនៅទៅរកជោគជីកជោគមកជីកប្រាក់ម៉ែឯងទៅសង្កត់ឲ្យជោគកំលែងបើម៉ែលែងមាសប្រាក់នឹងបាត់អស់ហើយបើអស់ទៅម្ដាយឯម្ដាយឬកូននិយាយដូច្នោះក៏ខំសង្កត់កញ្ជើនោះឲ្យកូនឯឲ្យកូនឯកូននោះក៏រត់ត្រឡប់មកផ្ទះវិញចាប់ជ្រូកនោះយកមកកាប់ចំអិនជាអាហារបបួលអស់បងប្អូនអ្នកភូមិអ្នកផ្ទះចិត្តខាងមកស៊ីផឹកស្រាលេងសបាយម្ដាយនៅចាំកូនឯប្រៃពឹងពុំឃើញមកឃ្លានបាយអស់កម្លាំងរួយដៃរួយជើងរបូតចេញពីលើកញ្ជើពុំឃើញមានអ្វីសោះលោកម្ដាយចាំកូនយូរពេកនៅថាកូនបញ្ឆោតហើយកូនលែងកញ្ជើចោលត្រឡប់ទៅផ្ទះវិញហើយឃើញកូនកំពុងទៅស៊ីសាច់ជ្រូកផឹកស្រាលេងសប្បាយដូច្នោះក៏ខឹងនឹងកូនណាស់ហើយនិយាយនឹងប្អូនខ្លួនថាបាត់កូននោះវាខូចណាស់ទុកចិញ្ចឹមមិនបានទេត្រូវឯងច្រកការុងយកទៅទម្លាក់ក្នុងទឹកសម្លាប់ទៅប្អូនលឺដូច្នោះសួរទៅបោកថាដំណើរដូចម្ដេចបានជាយកកូនច្រកការុងទៅចោលក្នុងទឹកសម្លាប់បងនិយាយប្រាប់ទៅប្អូនតាមដំណើរសពគ្រប់ថាវាចេះបញ្ឆោតអញទៅក្នុងព្រៃវាថាឲ្យយកមាសប្រាក់ហើយឲ្យអញចាំនៅក្នុងព្រៃលុះត្រាទៅដល់ថ្ងៃឃ្លានបាយស្ទើរតែដល់ដាច់ពោះអើវាមកកាប់ជូកស៊ីផឹកស្រាលេងសបាយជ្រូកអញតែមួយទុកលក់ឲ្យគេយកប្រាក់ចាយទេតាប្អូននោះក៏ទៅចាប់អាកុហកស៊ីច្រកក្នុងកដកធំចោលមាត់ក្រងជាប់ល្អហើយលើកលីយកទៅនឹងចោលក្នុងទឹកទន្លេលុះទៅដល់មាត់ទន្លេអាកុហកស៊ីនិយាយនឹងម៉ែវាថាលោកម៉ែលោកមេម៉ែអណិតខ្ញុំមុនជាស្លាប់ហើយបើដូច្នោះសូមលោកមានអណិតទៅយកក្បួនកុហកមកឲ្យខ្ញុំបន្តិចត្បិតខ្ញុំស្លាប់ទៅនឹងទៅជា
ទៅនៅឋានខ្មោចបើគ្មានក្បួនកុហកនិងក្បួននិងកុហកខ្មោចស៊ីពុបបានទេនោះនឹងដាច់ពោះស្លាប់អែម៉ែឬអង្គមីមីឬក្មួយអង្វរដូច្នោះក៏សួរក្មួយក្បួនកុហកនោះឯទុកណាក្មួយប្រាប់ថាទៅមានថាខ្ញុំដាក់នៅលើភ្នើម៉ាក់មីក៏ដាក់អកុហកស៊ីទុកចោលនៅមាត់កំពង់ទឹកហើយត្រឡប់ទៅរកក្បួននឹងយកមកឲ្យវាកុហកស៊ីវិញអកុហកស៊ីវិញកាលនោះមានមនុស្សកាត់ខ្លួនម្នាក់ដើរមកចិត្តអកុហកស៊ីក៏ធ្វើនិយាយថាអញមកតមខ្លួនក្នុងករងនេះយូរថ្ងៃហើយមិនដឹងជាហើយឬនៅហាអើហើយឃើញហាក់ដូចជាសះជាហើយមនុស្សខ្លួនលឺអកុហកស៊ីថាតំខ្លួនក្នុងរងដូច្នោះដោយខ្លួនកើតខ្លួនក៏សុថាតំខ្លួនក្នុងករងនេះបានឬទេបានជាឬអកុហកស៊ីប្រាប់ថាត្បិតខ្ញុំកើតខ្លួនគេឲ្យតំក្នុងករងនេះយូរថ្ងៃហើយមិនដឹងជាហើយឬនៅអនុស្រ័យមកក៏រកឲ្យខ្ញុំបន្តិចមនុស្សខ្លួនក៏ស្រែងមាត់ការងឲ្យអកុហកស៊ីចៃវើអកុហកស៊ីចេញពីការងបោះខ្លួនមើលហើយប្រាប់ថាជាប្រាប់ថាជាខ្លួនហើយអាកំឡុងលឺពាក្យថាអាពាក្យអកុហកស៊ីថាតមខ្លួនក្នុងរងជាដូច្នោះក៏និយាយថាឲ្យគ្នាតមខ្លួនផងអកុហកស៊ីលឺដូច្នោះអរណាស់គិតថាអញអស់ស្លាប់ហើយបានជាកំឡុងស្លាប់ជួអកុហកស៊ីប្រាប់អាកំឡុងថាបើឯងចង់ជាខ្លួនឆាប់ប្រើកាន់ដរលដោឲ្យជាប់គុំនិយាយស្ដីនឹងអ្នកណាឲ្យសោះបាននរណាមកសួរក្ដីមកជេរមកវាយដូចម្ដេចក្ដីក៏ត្រូវគុំនិយាយគុំស្ដីខំខំអើខំកាន់ដំណំឲ្យជាប់ទើបបានជាឆាប់អាគំឡុងឬអកុហកស៊ីថាដូច្នោះក៏ទទួលចាំហើយចូលទៅក្នុងករងស៊ីចងមាត់ករងជាប់ហើយរត់ទៅបាត់មីនោះរកដំរាក់អកុហកស៊ីពុំឃើញដឹងថាអកុហកស៊ីបញ្ឆោតខ្លួនខាងណាគុណនៅក្នុងចិត្តថាបើអញទៅដល់អញនឹងទម្លាក់វានៅក្នុងទឹកឲ្យស្លាប់ភ្លាមដោយខំដើរទៅដល់ហើយក៏ស្ទុះចូលទៅដល់អាកំឡុងដោយស្មានថាជាអកុហកស៊ីអាកំឡុងខំអត់ព្រោះចង់ជាខ្លួនលូវាយធាក់អស់ចិត្តហើយមាននោះក៏លើការងបោះចូលទឹកឲ្យស្លាប់ឯអកុហកស៊ីរត់រួចពីនោះពីនេះទៅជួបនឹងមនុស្សកុហកម្នាក់ចេះកុហកដូចគ្នាកំពុងតែមួយទឹកអកុហកនោះឃើញអកុហកស៊ីកំពុងដើរពីចម្ងាយធ្វើក៏ធ្វើជាមួយទឹកយូរបន្តិចងើបឡើងហើយលើកាសឡើងបង្ហាញថាអញមួយទឹកនៅខាងក្រោមមានគេលៀងលេងបៀអញលេងឈ្នះបានប្រកៈច្រើនប៉ុន្តែយកមកមិនរួចយកបានតែមួយត្រឡោកមកអកុហកស៊ីលូឆ្នោះក៏ជឿគិតស្មានថាម៉ែក៏ផ្លាស់សម្ពុតលូតទៅក្នុងទឹកខំមួយទៅទង្គិចក្បាលនឹងគោលជាបែកឈាមហើយដឹងខ្លួនថាគេជាមនុស្សកុហកគុណដល់ក្នុងចិត្តថា
ឃើញឧបាកយកោះវិញហើយងើបឡើងនិយាយទៅនឹងអាដែលបញ្ឆោតនោះថាអ្នកអើយខ្ញុំមួយទៅទឹកទៅតាមពាក្យអ្នកឯងអបិញមិញបានឃើញគេលេងបៀប៉ោងធួខកុំគាត់ច្រើនណាស់ហើយខ្ញុំលេងឈ្នះគេបានប្រកខ្ញុំទាពីគេថាឲ្យមកទាយកពីអ្នកឯងនេះតែខ្ញុំមិនព្រមខ្ញុំចង់តែទាគេខឹងនឹងខ្ញុំគេវាយខ្ញុំបែកក្បាលហើយគេថាឲ្យខ្ញុំមកយកពីអ្នកឯងបើអ្នកមិនជឿអ្នកមើលក្បាលខ្ញុំដែលបែកនេះចុះអកុហកនោះដឹងថាអកុហកស៊ីមានប្រាជ្ញាជាអកុហកទល់នឹងកុហកមិនចាញ់ខ្លួនក៏ស្រែកកាសកាក់នឹងចែកឲ្យពាក់កណ្ដាលហើយសុំគ្នាធ្វើជាបងប្អូនដើររកស៊ីកុហកគេតាំងពីថ្ងៃនោះមកទៅបន្លាមុតយកបន្លាជួតោះឥឡូវនេះបានចាប់ហើយគឺចាប់បានតែប៉ុណ្ណឹងគឺ